ខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គនិងធ្វើការជម្រាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅក្នុងថ្ងៃនេះយើងចូលមកសិក្សាជាបន្តទៅទៀតនៅវិធីប្រែរូបទាំង8យ៉ាងដែលយើងចូលដល់វិធីប្រែរូបទី7តាក់ទងទៅនឹងការប្រែរូបដោយអំណាចភាវស័ព្ទណាអញ្ចឹងការប្រែរូបដោយអំណាចភាវស័ព្ទនេះគឺយើងអានរូបបទឆាតថៃវិភ័ណ្ឌអញ្ចឹងសូមបញ្ជាក់ថាការប្រែរូបដោយអំណាចភាវស័ព្ទនេះដូចគ្នាទៅនឹងការប្រែរូបដោយអំណាចភាវតថិតដែរគ្រាន់តែបទឬកថាស័ព្ទដែលយកមកភ្ជាប់ជាមួយនឹងភាវស័ព្ទនេះគឺលោកប្រើភាវៈនឹងតែម្ដងណាឯចំណែកភាវតថិតនោះគឺលោកឲ្យចោះបច្ច័យជាគ្រឿងចំណាំហើយបច្ច័យជាគ្រឿងចំណាំនៃភាវតថិតនោះភាគច្រើនលោកចោះតតៈហើយនឹងតាបច្ច័យណាអញ្ចឹងវាខុសគ្នាតែមួយជាភាវៈស័ព្ទមួយជាបច្ច័យទេឯរបៀបឬក៏ថាតម្រងប្រែនឹងគឺអត់មានអីខុសគ្នានោះទេគឺដូចគ្នាទាំងអស់ណាអញ្ចឹងនេះគ្រាន់តែជាការសិក្សារំលឹកឡើងវិញទៅលើវិធីប្រែដោយអំណាចភាវៈតថិតឬក៏ថាដោយអំណាចភាវៈស័ព្ទនោះណាអញ្ចឹងលោកថាការប្រែរូបដោយអំណាចភាវៈស័ព្ទគឺបានដល់ស័ព្ទជាភាវៈណាអញ្ចឹងយកស័ព្ទថាភាវៈហ្នឹងទៅភ្ជាប់ជាមួយនឹងនាមស័ព្ទគុណស័ព្ទនាមក្រិតនិងកិរិយាក្រិតពួកខ្លះកិរិយាក្រិតពួកខ្លះនេះបានដល់កិរិយាក្រិតដែលប្រើតបច្ច័យណាភាគច្រើនគឺតបច្ច័យហ្នឹងយកទៅប្រើភ្ជាប់ជាមួយនឹងភាវៈតថិតក៏មានភ្ជាប់ជាមួយនឹងភាវៈស័ព្ទហ្នឹងក៏មានក៏ប៉ុន្តែមុននឹងដឹងរបៀបប្រែភាវៈស័ព្ទនេះត្រូវដឹងអំពីលក្ខណ្ឌ2សិនលក្ខណ្ឌ2នោះគឺលក្ខណ្ឌដែលនាំឲ្យប្រែនិងលក្ខណ្ឌដែលនាំឲ្យរូបមាន2លក្ខណ្ឌហ្នឹងតើកលតិសៈដែលយើងត្រូវប្រែហ្នឹងយ៉ាងម៉េចហើយនឹងកលតិសៈដែលយើងត្រូវរូបហ្នឹងរបៀបម៉េចអញ្ចឹងលក្ខណ្ឌដំបូងនោះតាក់ទងទៅនឹងលក្ខណ្ឌដែលនាំឲ្យប្រែមាន4យ៉ាងអញ្ចឹងទី1លោកបញ្ជាក់ថាស័ព្ទជានាមកេតកៈភាវសាធនៈនៅរួមជាមួយនឹងភាវៈស័ព្ទតោងប្រែថាភាវៈនៃកិរិយាឧទាហរណ៍កមនៈភាវោរីភាវៈនៃកិរិយាទៅអញ្ចឹងកមនៈនេះគឺជានាមកេតកៈបែបភាវរូបភាវសាធនៈណាជានាមកេតកៈភាវសាធនៈដូច្នេះនៅពេលដែលប្រែវានៅជាប់ជាមួយនឹងភាវសាប្របៀបហ្នឹងនៅពេលដែលប្រែត្រូវប្រែចេញថាភាវៈនៃកិរិយាណានេះជារបៀបតម្រង់នៃការប្រែទី1ទី2ស័ព្ទជាគុណនាមក្តីជានាមនាមប្រើជាគុណនាមក្តីនៅរួមជាមួយនឹងភាវសាបានន័យថាវាភ្ជាប់ជាមួយនឹងភាវសាតោងប្រែថាភាវៈនៃចុចចុចទៅជាចុចចុចអញ្ចឹងឧទាហរណ៍រញ្ញោមហន្តភាវោរីភាវៈនៃព្រះរាជាជាធំអញ្ចឹងមហន្តនេះគឺជាគុណនាមហើយវានៅជាប់ជាមួយនឹងភាវស័ព្ទអញ្ចឹងនៅពេលដែលប្រែគឺយើងត្រូវប្រែថាភាវៈចុចចុចទៅជាមួយទៀតណាបរិសាសៈរាជៈភាវោរីភាវៈនៃបរោះជាស្ដេចអញ្ចឹងរាជៈនេះជាអីជានាមស័ព្ទក៏ប៉ុន្តែក្នុងទីនេះគឺយកជារបៀបគុណគឺនាមស័ព្ទនឹងដើរតួជាគុណស័ព្ទនឹងចំណុចទី2លក្ខណ្ឌដែលនាំឲ្យប្រែចំណុចទី3ស័ព្ទជាកិរិយាកេតកៈប្រកបតបច្ច័យណានៅរួមជាមួយបានន័យថាវាភ្ជាប់ជាមួយនឹងភាវស័ព្ទតោងប្រែថាភាវៈនៃចុចចុចចុចទៅជាអ្នកចុចចុចចុចណាអញ្ចឹងនេះចំពោះស័ព្ទដែលជាកិរិយាកេតកៈប្រកបតបច្ច័យហើយវាយកមកភ្ជាប់ជាមួយនឹងភាវស័ព្ទនេះនៅពេលណាដែលប្រែគឺយើងប្រែចេញតម្រង់របៀបនេះភាវៈនៃចុចចុចចុចជាអ្នកឧទាហរណ៍ភិក្ខុណោនិសនភាវោណារីភាវៈនៃភិក្ខុជាអ្នកអង្គុយហើយដូច្នេះនិសនៈនេះជាប្រភេទកិរិយាកេតកៈដែលលោកចុះតបច្ច័យហើយនៅកាលណានៅជាប់ជាមួយនឹងភាវៈស័ព្ទឬក៏ថាភាវៈតថិតពេលដែលយើងប្រែគឺត្រូវប្រែចេញតម្រង់របៀបនេះភាវៈនៃជាអ្នកនឹងលក្ខណ្ឌទី3លក្ខណ្ឌទី4ស័ព្ទជានាមនាមក្តីណា
ជានិមកិតកៈកតុសាធនៈក្តីនៅរួមជាមួយនឹងភេវសាបតោងប្រែថាភេវៈនៃអញ្ចឹងក្នុងទីនេះលោកសំដៅយកសាបជានិមនាមជានិមកិតកៈកតុសាធនៈបើវានៅជាប់ជាមួយនឹងភេវៈតថិតឬក៏ថាភេវសាបនេះនៅពេលដែលប្រែគឺយើងប្រែមានតម្រងរបៀបនេះភេវៈនៃឧទាហរណ៍សហាយៈភេវោរីភេវៈនៃសំឡាញ់ ខេតកៈភេវោរីភេវៈនៃអ្នកសំឡាប់អញ្ចឹងបណ្ណ័យថាយកសាបនាមនាមនេះឬក៏ថាសាបដែលជានាមមកិតកៈកាត់តុសាធនៈនេះប្រែឲ្យជាឆាតថៃវិភ័តតែម្ដងណាដោយអត់មានថែមិនសាបអីហ្នឹងចូលមកទេនេះគឺលក្ខខណ្ឌដែលនាំឲ្យប្រែឥឡូវយើងមកមើលលក្ខខណ្ឌដែលនាំឲ្យរូបវិញម្ដងក៏មានបួនយ៉ាងអញ្ចឹងដែរណាទី 1 អានរូបបតឆាតថៃវិភ័តចូលភ្ជាប់នឹងភេវសាបនោះនោះអញ្ចឹងទី 1គឺត្រូវតែអានបតឆាតថៃវិភ័តនឹងចូលទៅភ្ជាប់ជាមួយនឹងភេវសាបនោះនោះទី 2ប្រសិនបើនៅក្នុងចន្លោះភេវសាបនោះមានបតដតីដែលជាប់ពាក់ព័ន្ធនឹងភេវសាបនឹងដែរណាតោងអានបតទាំងនឹងណាបតនឹងចូលនឹងភេវសាបនោះផង អញ្ចឹងប្រសិនបើបតដតីនឹងវាពាក់ព័ន្ធជាមួយនឹងភាវសាបនឹងមានសេចក្តីជាប់ពាក់ព័ន្ធគ្នានឹងយើងត្រូវអានចូលនឹងភាវសាបនោះដែរនឹងទី 2ទី 3បើទោះបីមិនមានបតឆាតថៃវិភ័តក៏ដោយឲ្យតែមានភាវសាបនេះហើយវាលាប្រែត្រូវដាក់សេចក្តីជាឆាតថៃវិភ័តមកដែរដោយមិនបាច់ថាបាលីផងឡើយ ចឹងចំពោះលក្ខខណ្ឌដែលនាំឲ្យរូបទី 3នេះគឺបើទោះបីវាអត់មានបតឆាតថៃវិភ័តមកន័យថាខាងដើមនៃភាវសាបនឹងវាអត់មានឆាតថៃវិភ័តទេអញ្ចឹងនៅពេលដែលប្រែក៏យើងត្រូវតែដាក់ឆាតថៃមកជាមួយដែរក៏ប៉ុន្តែយើងមិនចាំបាច់បំបែកនាមសាបណាមួយនោះឲ្យទៅជាឆាតថៃទេគឺយើងថាសេចក្តីជាខ្មែរនឹងចូលមកតែម្ដងបើន័យថាមិនបាច់ថែមបាលីឲ្យចូលមកទេណាថាតែជាខ្មែរ ចូលមកតែប៉ុណ្្នឹងគឺបានជាការស្រេចចំណងលក្ខខណ្ឌដែលនាំឲ្យរូបទី 4 នេះវិញគឺលើកលែងតែភាវសាបនៅជាប់នឹងសាបដែលកើតចេញពីភាវរូបភាវសាធនៈនោះអានរូបបតឆាតថៃវិភ័តចូលក៏បានមិនរូបឆាតថៃវិភ័តចូលក៏បានបើរូបប្រែថាភាវៈគឺឬភាវៈនៃចុចចុចចុចគឺ បើមិនអរូបប្រែថាភាវៈនៃកិរិយាគឺដោយលក្ខខណ្ឌដែលនាំឲ្យប្រែនៅខាងលើលក្ខខណ្ឌទី1អញ្ចឹងកន្លែងនេះគឺចង់មានន័យថាលើកលែងតែភាវសាបនឹងយកទៅភ្ជាប់នឹងអីយកទៅភ្ជាប់ជាមួយនឹងនាមសាបដែលនាមសាបនោះគឺជាអីជាភាវរូបភាវសាធនៈ កាលណាវាជាភាវរូបភាវសាធនៈរបៀបនេះយើងអានបទឆាតថៃវិភ័តចូលក៏បាន មិនអានចូលក៏បានករណីប្រសិនបើយើងអានចូលណាត្រូវប្រែថាយ៉ាងម៉េចគឺត្រូវប្រែថាភាវៈគឺឬក៏ថាភាវៈនៃចុចចុចចុចទៅគឺណាអានេះប្រសិនបើយើងចង់ទាញបទឆាតថៃវិភ័តនឹងចូលតែបើមិនរួចប្រែថាឲ្យប្រែថាភាវៈនៃកិរិយាដោយសារវាជាភាវរូបភាវសាធនៈហើយ ចំពោះដែលថាប្រែរូបក៏បានប្រែមិនរូបក៏បាននេះណាករណីបើប្រែរូបហេតុអីបានជាប្រែចេញទៅជាភាវៈគឺអញ្ចឹងវិញដោយសារទី1ណាឆាតថៃវិភ័តយើងអាចកាច់វាប្រែថាគឺបានណាកាច់ជាអនិភិហេតកតាបានទី2ភាវរូបភាវសាធនៈនេះ គឺវាមានលំអាននៃការប្រែនឹងប្រាំយ៉ាងគឺប្រែថាកិរិយាប្រែថាការប្រែថាសេចក្តីប្រែថាដំណើរនិងប្រែថាគឺហើយចំណុចទី3នោះគឺយើងគោរពតាមលក្ខខណ្ឌដែលនាំឲ្យរូបកន្លែងដែលលោកថាហើយបើទោះបីអត់មានបទឆាតថៃវិភ័តក៏ដោយក៏យើងត្រូវតែដាក់បញ្ចូលលែងសេចក្តីដែលជាឆាតថៃវិភ័តនឹងមកជាមួយដែរណាគឺវាមាន3ចំណុចហ្នឹងដែរ ហើយយើងថាភាវរូបភាវសាធនៈនេះដែលនៅជាប់ជាមួយនឹងភាវសាបនឹងអាចប្រែរូបបានចំពោះបើមិនរូបវិញករណីថាប្រសិនបើប្រែមិនរូបឯសារយើងគោរពទៅលើអី
គឺយើងគោរពទៅលើទម្រង់នៃលក្ខណ្ឌដែលនាំឲ្យប្រែណាអញ្ចឹងលក្ខណ្ឌដែលនាំឲ្យប្រែគឺយ៉ាងម៉េចគឺប្រសិនបើសាបនឹងវាជាភាវសាធនៈបណ្ឌិតថាវាជាភាវរូបភាវសាធនៈវាមកភ្ជាប់ជាមួយនឹងភាវសាបនេះអញ្ចឹងនៅពេលដែលប្រែគឺគ្មានត្រូវថែមឆាតថៃអីទៀតទេណាក្នុង ក្រាត់ក្រមនេះក្នុងលំអាននេះអត់មានអីឆាតថៃវិភពហ្នឹងត្រូវថែមទៀតទេគឺយកសាបដែលជាភាវសាធនៈហ្នឹងយកឲ្យដើរតួជាឆាតថៃតែម្ដងហ្នឹងគឺភាវសាធនៈនោះហើយដើរតួជាឆាតថៃវិភពតាមរយៈទម្រង់នៃសមាសណាឥឡូវយើងមកមើលឧទាហរណ៍វិញណាតកតងទៅនឹងភាវសាបនេះ ឧទាហរណ៍ទី1គឺភាវសាបនេះភ្ជាប់ជាមួយនឹងភាវសាធនៈណាចឹងឧទាហរណ៍លោកថាសោតាសៈពតាសៈនទាយនៈភាវៀងញ៉ាត់ថាមេតរាំងតរតោកថាអេកសៈកេឆាសៈហេតថាបណ្ណសន្ថរីតាំងនិបាយជាបេថាបាយាសិនេះ យកចេញពីធម្មបទភាគ2ទំព័រ22អញ្ចឹងនេះកន្លែងនេះគឺជាភាវៈសាបដែលនៅជាប់ជាមួយនឹងភាវសាធនៈអញ្ចឹងយើងប្រែថាសោពរសោរីបរោះនោះញាត់ថាដឹងហើយតាសៈពតាសៈនិតាយនៈភាវៈនៅភាវៈនៃកិរិយាដេកលក់របស់កូននោះ ឬក៏នៅភាវៈគឺកូននោះដេកលក់កាត់ផ្វើហើយមានតារាងនៅម្ដាយពរតោឲ្យដើរខាងមុខតាំងពតតាំងញ៉ាងកូននោះនិបាយជាពេលថ្វាឲ្យដេកហើយបានៈសន្ថរីលើកំរាលនៃស្លឹកឈើហេតថាឲ្យដរខាងក្រោមកិច្ឆាសៈនៃគុំឈើឯកសៈមួយដើម ឥឡូវយើងមកមើលកន្លែងនេះដែលយើងថារូបនេះក្នុងទីនេះគឺខ្ញុំគណៈខ្ញុំបាទបានប្រែទៅរូបអញ្ចឹងចំពោះលក្ខណ្ឌដែលរូបវិញការដែលខ្ញុំគណៈខ្ញុំបាទបានប្រែថានៅភាវៈនៃកិរិយាដេកលក់របស់កូននោះការរូបរបៀបនេះមិនមែនរូបដោយអំណាចនៅក្នុងភាវសាធនៈនេះទេណា គឺរូបដោយអំណាចសមាសទេការប្រែរូបនេះគឺរូបដោយអំណាចសមាសពីព្រោះពតតាសៈនេះត្រូវសម្ព័ន្ធចូលក្នុងនិតាយនៈនេះវាជាភាវាតិសម្ព័ន្ធក្នុងនិតាយនៈនេះរូបដោយអំណាចសមាសហ្នឹងគឺសមាសហ្នឹងចូលនឹងសាបខាងមុខណាចូលនឹងសាបខាងមុខអានេះបែបម្យ៉ាងម្យ៉ាងទៀតចំពោះ ករណីដែលខ្ញុំគណៈខ្ញុំបានប្រែថានៅភាវៈគឺកូននោះដីលក់គឺយើងប្រែតាមទម្រង់នៃរបៀបប្រែរូបនេះអញ្ចឹងចំពោះភាវៈសាបដែលនៅជាប់ជាមួយនឹងភាវៈរូបភាវៈសាធនៈនេះបត់ឆាតថៃយ៉ាងចង់ទាញចូលក៏បានចង់មិនទាញចូលក៏បានក៏ប៉ុន្តែក្នុងទីនេះគឺខ្ញុំគណៈខ្ញុំបានបានទាញចូលរបៀបទី 1 ដែលប្រែលើកទី 2នេះគឺដោយអំណាចភាវសាបនឹងគឺយើងកាច់ឆាតថៃវិភពនេះឲ្យទៅជាអនិភិហេតកតាពីព្រោះដើម្បីឲ្យស៊ីគ្នាថាឆាតថៃវិភពនេះអាចប្រែជាតតយានឹងបានហើយម្យ៉ាងទៀតភាវរូបភាវសាធនៈនេះក៏មានលំអានដែលឲ្យប្រែចេញជាអនិភិហេតកតាដែរ อันนั้นอุตหะที่มุ่ยเตะตรงนั้นเพียเวสัพชวบนั้นเพียเวสาธเนี่ยแล้วยังมืออุตหะที่ปีเตะตรงตอนนั้นเพียเวสัพชวบนั้นคุณนิยมอุตหะสัพเปโลกเนี่ยกระไรเมลีมกะเพียวโวเนี่ยเต่านะจึงแปลถ้ากระไรบานลือท้าเมลีมกะเพียวโวอริเพียเวในอัน ជាបុគ្គលលាមកសត្វលោកេនេះគឺសត្វវៈលោកទាំងអស់ញាតោដឹងហើយអញ្ចឹងយើងរូបកន្លែងនេះអញ្ចឹងយើងកន្លែងមកមើលការរូបវិញអញ្ចឹងការរូបនេះគឺរូបដោយអំណាចភាវៈសាបណាដែលមេនេះគឺជាឆាតថៃវិភពហើយវាត្រូវរូបចូលនៅក្នុងលាមកៈភាវៈហ្នឹងហើយដោយឡែកលាមកៈនេះគឺជាអីគឺជាគុណនាម ដូច្នេះការណាបើជាគុណនាមគឺវាស្ថិតនៅក្នុងលក្ខខណ្ឌដែលនាំឲ្យប្រែនឹងគឺលក្ខខណ្ឌទីប្រមាណលក្ខខណ្ឌទី2លក្ខខណ្ឌទី2គឺសាបនឹងជាគុណនាមក្តីជានាមនាមក្តី
នៅពេលដែលប្រែយើងប្រែថាភាវៈនៃទៅជាអញ្ចឹងយើងប្រែមិញគឺប្រែថាភាវៈនៃឯងជាបុគ្គលលិមួកអញ្ចឹងវាស្ថិតនៅក្នុងតម្រងទី 2 នេះនៃលក្ខណ្ឌដែលនាំឲ្យប្រែចំពោះលក្ខណ្ឌដែលនាំឲ្យរូបវិញគឺវាស្ថិតនៅក្នុងឲ្យស្ថិតនៅក្នុងលក្ខណ្ឌទី 1នេះស្ថិតនៅក្នុងឲ្យលក្ខណ្ឌទី 1នៃលក្ខណ្ឌដែលនាំឲ្យរូបហ្នឹង បានបត់ឆាតថៃនឹងភ្ជាប់ចូលជាមួយនឹងភាវសាបនោះដោយសារវាមានឆាតថៃវាផត់នៅនឹងដល់លក្ខណ្ឌដែលនាំឲ្យប្រែគឺប្រែនៅក្នុងទម្រង់លក្ខណ្ឌទី 2ដែលសាបនៅភ្ជាប់ជាមួយនឹងភាវៈនោះគឺជាគុណនាមឧទាហរណ៍មួយទៀតអវុសោតវាងសាពាលង្ការបដិមានឌីតោមេយ៉ាងតេរិយចពតៈ ភាវៀងវាអមច្ចពតភាវៀងវាអ្នកជានាមៈកថាតាំងបពាជេសាមៈចឹងនេះនៅក្នុងធម្មបទភាពបួនទំព័រ118ហើយកន្លែងនេះគឺជាបទដែលពាក់ព័ន្ធជាមួយនឹងភាវៈសាបចឹងយើងប្រែថាអវុសោមនីលោកអ្នកមានអាយុតាត្វាងរីអ្នក សាពាលង្ការបដិមានិតោហោតិឲ្យជាអ្នកស្អាតស្អាងហើយដោយអលង្ការគ្រប់បែបយ៉ាងមេយ៉ាងរីអាត្មាទាំងឡាយអ្នកជានាមៈមិនស្គាល់តីរីជាពតភាវៀងវានៅភាវៈនៃអ្នកជាព្រះរាជបុត្រផងអមច្ចពតភាវៀងវានៅភាវៈនៃអ្នកជាកូនអាមាតផង មេយ៉ាងរីអាត្មាទាំងឡាយបាពីអិជ្ឆេសាមៈនិងបំពោះតាំងនៅអ្នកកថាដោយប្រការៈដោយម្តេចអញ្ចឹងយើងមើលលក្ខណ៍កន្លែងនេះតេតតងទៅនឹងលក្ខណ្ឌដែលនាំឲ្យរូបនិងលក្ខណ្ឌដែលនាំឲ្យប្រែអញ្ចឹងរីជាពតៈនេះគឺជានាមនាមអមច្ចពតៈនេះក៏ជានាមនាមហើយនៅជាប់ជាមួយនឹងភាវៈសាប នៅជាប់ជាមួយនឹងភាវសាបហើយតេនេះគឺជាឆាតថៃវិផតដែលយើងរួបចូលនៅក្នុងនឹងដូច្នេះយើងចាប់ដើមកលេចមើលតើនិយាយអំពីលក្ខណ្ឌដែលនាំឲ្យប្រែនឹងស្ថិតនៅក្នុងលក្ខណ្ឌទី 5គឺវាស្ថិតនៅក្នុងលក្ខណ្ឌទី 2ណានេះសម្រាប់លក្ខណ្ឌដែលនាំឲ្យប្រែគឺស្ថិតនៅក្នុងលក្ខណ្ឌទី 2នេះបើន័យថាយក នាមនាមនឹងឯងប្រព្រឹត្តរាជបុត្រតៈឬក៏អមច្ចពតៈនឹងគឺជាប្រភេទនាមនាមក៏ប៉ុន្តែវាប្រើជាគុណនាមនៅពេលដែលយើងប្រែថាភាវៈនៃអ្នកជាបុត្រអាមាតឬក៏ថាភាវៈនៃអ្នកជាព្រះរាជបុត្រអញ្ចឹងដែរដូច្នេះយើងបានយកនាមនាមនឹងឲ្យដើរតួជាគុណនាមអញ្ចឹងវាស្ថិតនៅក្នុងលក្ខណ្ឌដែលនាំឲ្យប្រែនឹងជាលក្ខណ្ឌទី 2នឹង 1 ចំពោះមួយទៀតតេតតងទៅនឹងលក្ខណ្ឌដែលនាំឲ្យរូបវិញម្ដងគឺវាស្ថិតនៅក្នុងលក្ខណ្ឌទី 1នេះមួយហើយនឹងស្ថិតនៅក្នុងលក្ខណ្ឌទី 3នេះមួយដែរអញ្ចឹងយើងមើលនេះកន្លែងទេរាជបតៈភាវៀងវានេះគឺក្នុងនឹងវាមានតេនៅរៀងទុកនឹងអានឹងវាស្ថិតនៅក្នុងលក្ខណ្ឌដែលនាំឲ្យរូបនឹងទី 1នេះទៅ ឯចំពោះមកដល់កន្លែងនេះអមច្ចពតភាវៀងវានេះគឺអត់មានតេនៅកន្លែងនឹងទេនៅពេលដែលប្រែគឺយើងបញ្ចូលមកករណីបញ្ចូលមកបែបហ្នឹងគឺស្ថិតនៅក្នុងលក្ខណ្ឌដែលនាំឲ្យរូបនេះគឺលក្ខណ្ឌទី 3ដោយសារអញ្ចឹងការដែលយើងប្រែវាអត់មានឆាតថៃនឹងទេក៏ប៉ុន្តែយើងដាក់ថែមមកដូច្នេះហើយបានជានៅក្នុងលក្ខណ្ឌដែលនាំឲ្យរូបនេះមាន 2យ៉ាងគឺ ស្ថិតនៅក្នុងទី 1ហើយនឹងទី 3នេះចំពោះឯសាបដែលជាប់ជាមួយនឹងគុណនាមហើយនឹងនាមឧទាហរណ៍មួយទៀតណាភាវៈសាបជាប់នឹងតបច្ច័យណានេះតកតងជាមួយនឹងតបច្ច័យឧទាហរណ៍តេបិអាចរិយសាកតៈភាវៀងវាសត្វាតថេវៈសមោសរដ្ឋវាអាចរិយសៈឧនហោតកាំងទត្វាផលាផលាំងអតិយ័សោ នេះយកចេញពីធម្មបទភាគ 3 ទំព័រ 17 ណាអញ្ចឹងយើងប្រែថាអបិកអឯតេសេសសារីសះទាំងឡាយនោះ
សត្វាលឺហើយអាចារ្យសៈអាកតភាវៈនៅភាវៈនៃលោកអាចារ្យជាអ្នកមកហើយសមោសរដ្ឋាជួបជុំគ្នាហើយតថាអេវៈក្នុងទីនោះឯងតថាជូនហើយអុនហោតេកាំងនៅទឹកដៅអាចារ្យសៈដល់លោកអាចារ្យអទាំងសុទើបឲ្យហើយផលាផលាំងនៅផលាផល ຈັ່ງຈຶ່ງເມືອກາຍນີ້ນະຄືອາຈາລະຍະສາກະຕະພຽວຽງຄືອາຈາລະຍະສະນັ້ນອາກະຕະພຽວຽງຈັ່ງເຮົາປາຍນັ້ນດາວຍຳນາດຊັດໄທອັນນີ້ຈຶ່ງເມືອແລະຂັ້ນດະນອມឲ្យປາອາກະຕະພຽວຽງນີ້ຄືຈະອີ່ຄືຈະປະເພດກິລະຍາກິດຕະກະໄດ້ກ້າວຈັ່ງປີຕະປະໄຈຫມອກນັ້ນຈັ່ງເວຖັດໃນក្នុងແລະຂັ້ນທີ 3 ភាវៈនៃចុចចុចទៅជាអ្នកក្នុងទីនោះភាវៈនៃអាចារ្យជាអ្នកមកហើយណានេះចំពោះលក្ខខណ្ឌដែលនាំឲ្យប្រែឥឡូវបែរមកមើលលក្ខខណ្ឌដែលនាំឲ្យរូបវិញម្ដងតើស្ថិតនៅក្នុងទម្រង់ណាអញ្ចឹងលក្ខខណ្ឌដែលនាំឲ្យរូបស្ថិតនៅក្នុងទម្រង់ទី 1 នេះណ້ອຍហេតុថាវាមានបទឆាតថៃវិផ័នកាលណាមានអញ្ចឹងគឺយើងភ្ជាប់ចូលជាមួយនឹងភាវៈសាបនោះតែម្ដង ឧទាហរណ៍មួយទៀតណាតំហិពុទ្ធសវៈទេហមេសវៈសង្ឃសវៈឧបន្នភាវៈញាត្វាមៃហាសុខសាសនាអាហរថៈនេះនៅក្នុងធម្មបទភិបួនទំព័រ១៩ចឹងប្រែថាតំហិរិញអ្នកទាំងឡាយញាត្វាដឹងហើយពុទ្ធសវៈ ដែលហមេសវៈសង្ឃសវៈឧបន្នភាវៈនៅភាវៈនៃប្រពុតផងនៃប្រធัวផងនៃប្រសង្ឃផងជាអ្នកកើតឡើងហើយអាហរថៈជូនងមកសុខៈសាសនានៅដំណឹងដល់សុខស្រួលមៃហាងដល់ខ្ញុំអញ្ចឹងអ្វីដែលយើងរកគឺរូបត្រឹមប៉ុណ្្នឹងចាប់ពីពុទ្ធសមកនោះ ដល់ឧបន្នភាវៈអញ្ចឹងឧបន្នភាវៈជាអីឧបន្នភាវៈនេះគឺជាសាបដែលចុះតបច្ច័យកាលណាចុះតបច្ច័យអញ្ចឹងស្ថិតនៅក្នុងទម្រង់ទី 3ហើយនៅពេលដែលប្រែគឺមានរបៀបទម្រង់របៀបនេះណាភាវៈចុចចុយទៅនៃជាអ្នកចំពោះលក្ខខណ្ឌដែលនាំឲ្យរូបនឹងក៏ដូចគ្នាដែរគឺស្ថិតនៅក្នុងលក្ខខណ្ឌទី 1នេះដដែលដោយសារមានបទឆាតថៃនឹងនៅជាប់នៅក្នុងនឹងណា អញ្ចឹងឧទាហរណ៍ដែលខ្ញុំកណាខ្ញុំបាទបានលើកឡើងនេ់មានប្រមាណប៉ុណ្ណេះហើយមុននឹងបញ្ចប់នេះក៏សូមបញ្ជាក់ទៅលើលក្ខខណ្ឌដែលនាំឲ្យប្រែនេះណាត្រង់ចំណុចទី 4 និងចំណុចទី 2 អញ្ចឹងចំពោះលក្ខខណ្ឌដែលនាំឲ្យប្រែត្រង់ចំណុចទី 4 ហើយនិងចំណុចទី 2 នេះគឺវាមានលក្ខណៈដូចគ្នាដោយសារអីដោយសារ វាជានាមនាមកាលណាជានាមនាមដូចគ្នាអញ្ចឹងវាអាចធ្វើឲ្យយើងច្រឡំគ្នាបានអញ្ចឹងនាមនាមក្តីណាឬក៏ថាកាតុសាធនៈក្តីដែលវាជាប់ជាមួយនឹងភាវៈសាបហើយប្រែចែងត្រឹមថាភាវៈនៃនេះបានតែយើងអត់ថែមែងឆាតថៃវិផតចូលឬក៏ថាលោកមិនបានរៀងឆាតថៃវិផតចូលទេប្រសិនបើ លោករៀងឆាតថៃវិផតចូលមកផងឬក៏ថានៅពេលដែលយើងប្រែយើងថែមឆាតថៃវិផតមកអមជាមួយផងដូច្នេះវានឹងមកលក្ខខណ្ឌទី 2 នេះហើយប្រសិនបើយើងប្រែត្រឹមថារីភាវៈនៃសម្លាញ់បើន័យថាយើងយកកន្លែងនេះគឺជាឆាតថៃតែម្ដងណាយកខេតកៈនេះជាឆាតថៃតែម្ដងអត់មានថែមមិញបុគ្គលិកស័ក្តិឬក៏ថែមជានិស្ស័ក្តិនឹងពីលើនឹងមកទេ អញ្ចឹងបើអត់ថែមរបៀបហ្នឹងគឺវាស្ថិតនៅក្នុងលក្ខខណ្ឌទី 4 នេះមែនក៏ប៉ុន្តែបើសិនមកយើងថែមមកណាឬក៏ថាដាក់បលីមកពំនោះទេយើងប្រែទាញចូលមកឧទាហរណ៍ថាសហាយភាវោនេះយើងថារីភាវៈនៃបុគ្គលជាសម្លាញ់ដូច្នេះវាស្ថិតនៅក្នុងលក្ខខណ្ឌទី 2 នេះលក្ខខណ្ឌដែលនាំមកប្រែហ្នឹងឯងកាលណាបើមាននាមនាមប្រើជាគុណដែរកាលណាបើមាននាមនាមប្រើជាគុណអញ្ចឹងវាលែងអីនឹងច្រឡំជាមួយនឹងអាទី 4 នេះព្រោះអាទី 4 នេះវាសុទ្ធតែជានាមនាម
ចឹងការសិក្សាទៅលើការប្រែរូបដោយអំណាចភាវសាស្ត្រនេះសន្មតថាមានប្រមាណប៉ុណ្ណេះទេចុះណាហើយសេចក្តីសិក្សាយ៉ាងណាយ៉ាងណាបន្ថែមទៅទៀតនោះគឺសូមឲ្យប្រកាសណាគុំម្ចាស់គ្រប់ព្រះអង្គនឹងទៅសិក្សាបន្ថែមអំពីវិធីប្រែរូបទី1ទាក់ទងទៅនឹងភាវៈតថិតនេះព្រោះភាវៈតថិតហើយនិងភាវសាស្ត្រនឹងគឺវាដូចតែគ្នាទេចឹងជិះចង់បញ្ចប់នេះខ្ញុំប្រកាសណាខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន